បាទ សូម គោរព នឹង ជំរាប សួរ ប្រិយមិត្ត ពុក ម៉ែ បង ប្អូន ទាំង គ្នា ដែល និយម តាម ដាន សារ ព័ត៌មាន តាម បណ្ដាញ សង្គម YouTube ទាំង អស់ គ្នា ក្នុង គណៈ ពេល នេះ ដែរ ខ្ញុំ បាទ មាន ព័ត៌មាន មួយ មាន ចំណង ជើង ថា បាទ បន ខ្ញុំ ស្ងាត់ ស្រុក លោក ចៅ បាន ដៃ គាត់ កោះ ហាង លក់ ទូរស័ព្ទ លួច ទូរស័ព្ទ បាន ជិត 100 គ្រឿង បាទ ពិត ជា ថ្លាម ធំ មែន បាទ សត្វ ចៅ នេះ បាន ដៃ ហើយ ពេល ជុំ បិណ្ឌ ស្ងាត់ បាទ ម្ចាស់ ផ្ទះ បាន ចាក់ សោ ទៅ លេង ស្រុក កំណើត បាទ ឥឡូវ នេះ បាទ កោះ ទ្វារ បាទ យក ទូរស័ព្ទ បាន អស់ ជិត 100 គ្រឿង បាទ ពិត ជា អស់ ទាស់ មែន ថា ហៅ បំផុត ហើយបាទមុននឹងចូលទស្សនានៅអត្ថបទនេះសូមជួយ Subscribe រួចហើយជួយរូបសញ្ញាកណ្ដឹង Like និង Share ដើម្បីនឹងទទួលបានព័ត៌មានជាប្រចាំថ្ងៃអំពីខ្ញុំបាទស្រុកកៀនស្វាយមានករណីចោរកោះទ្វារលួចទូរស័ព្ទជិត100គ្រឿងមុនថ្ងៃបុណ្យភ្ជុំបិណ្ឌបាទខេត្តកណ្ដាលហាងលក់ទូរស័ព្ទមួយកន្លែងយីហោងួនស្រីបាទងួងសៅមនីបាទ2ត្រូវបានចោរលួចកោះយកទូរស័ព្ទអស់ជិត100គ្រឿងហេតុការណ៍នេះបានកើតឡើងនៅកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2019ស្ថិតនៅភូមិពពាលខែបាទភូមិពពាលខែ2ឃុំដីឥដ្ឋស្រុកកៀនស្វាយខេត្តកណ្ដាលជនរងគ្រោះមានឈ្មោះសាទសុវណ្ណាបាទភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិឃុំកើតហេតុមុខរបរលក់ដូរបាទសម្ភារៈដែលបាត់បង់រួមមានបាទទូរស័ព្ទដៃគ្រប់ប្រភេទចំនួន98គ្រឿង iPhone 7 គ្រឿងបាទ iPhone 7 Plus បាទ8គ្រឿងនិង iPhone បាទ X Plus 1គ្រឿងនិង iPhone XS Max 1គ្រឿងបាទ iPhone 6 Plus បាទ7គ្រឿងនិង iPhone 6S បាទ 6S ចំនួន2គ្រឿងនិង iPhone X2 គ្រឿង Vivo 10 គ្រឿងនិង Samsung Note 8 បាទ 2 គ្រឿង Samsung Note 5 បាទ 2 គ្រឿង Samsung ផ្សេងៗជាច្រើនបាទ7 គ្រឿងនិង Oppo 60បាទសំទុះ Oppo 56 គ្រឿងបាទវត្ថុតាំងរកឃើញរួមមានអង្រឹងអំបោះចំនួន2បាទមួយប្រវែង 2.5 ម៉ែត្រសម្បកដបទឹកបរិសុទ្ធ3ម៉ាក V បាទតាល់ពីដបម៉ាក់បាទម៉ាក់ស៊ីនិតមួយដបកន្ត្រៃកាត់សង្កសីបាទដងពណ៌ក្រហមមួយបច្ចុប្បន្នសមត្ថកិច្ចកំពុងការជ្រាវជ្រាវរកសម្បត្តិបាទជនសង្ស័យមកប្រន់ទាទោសបាទហ្នឹងហើយឱកាសពិសេសបាទដែលបុណ្យភ្ជុំបិណ្ឌលោកចៅគាត់បានកោះបាទទ្វារបានយកទូរស័ព្ទអស់ជិត100គ្រឿងបាទពិតជាគួរឲ្យសោកស្ដាយមែនទែននេះសត្វចៅបាទពិតជាសាហាវមិនខ្លាចអីទេបាទហ្នឹងសូមឲ្យលោកប៉ូលីសជួយត្រួតអន្តរាគមន៍ចាប់ឲ្យបានមើលតើថ្ងៃក្រោយហ៊ានទៀតអត់បាទហ្នឹងហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូននៅពេលនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា